ានអ្នកយល់ចិត្តគេមិនចេះតែយល់ពីអ្នករហូតទេអ្នកដតីមិនចេះតែធ្វើត្រូវចិត្តអ្នករហូតឡើយម្នាក់ម្នាក់មានរឿងមានបញ្ហារៀងរៀងខ្លួនគេក៏ត្រូវដោះស្រាយបញ្ហារបស់គេដែរអ្នកមិនអាចដាក់ក្តីសង្ឃឹមឲ្យគេយល់ពីអ្នករហូតឡើយគេក៏លំបាកដែរគេក៏រកយល់ពីខ្លួនឯងសឹងមិនបានផងតើឲ្យគេមកជាប់គប់ចិត្តអ្នកគ្រប់ពេលដូចម្តេចកើតអ្នកនៅតែព្យាយាមណែនាំព្យាយាមប្រាប់តែអ្នកមិនអាចបង្ខំគេបានទេអ្នកត្រូវយល់ពីការពិតនៃជីវិតជីវិតនេះមានឈឺមានជាមានជួបមានព្រាត់មានខាតមានចំណេញមានសុខមានទុក្ខមានល្អមានអាក្រក់មានពេលគេធ្វើត្រូវចិត្តមានពេលគេធ្វើខុសចិត្តជារឿងធម្មតាមានអ្នកណាជារួចទេយល់ដឹងពីការពិតនៃជីវិតអ្នកនឹងបានស្រាលស្បើយពីទុក្ខកង្វល់ច្រើនរបស់មនុស្សយើងសពថ្ងៃហ្នឹងគឺមកពីគិតច្រើនពេកហើយចិត្តរបស់មនុស្សយើងមានតួនាទីសម្រាប់គិតហ្នឹងឯងប៉ុន្តែថាបើយើងគិតញ៉ែញ៉ៃច្រើនពេកវាទៅជាទុកច្រើនទៅវិញកាលណាយើងចេះតែប្រមូលរឿងអារឿងអត់ប្រយោជន៍អារឿងក្តៅក្រហាយដូចថាយើងដើរប្រមូលសម្រាមយកមកទុកក្នុងខ្លួនយើងក្នុងគូក្បាលយើងអញ្ចឹងណាអានឹងគូក្បាលយើងចាប់ផ្ដើមឈឺចិត្តរបស់យើងចាប់ផ្ដើមឈឺថាហេតុអីបានឈឺថាមកពីយើងយកអាហាររបស់ចិត្តហ្នឹងវាសត្វអាហារអត់គុណភាពសត្វតារឿងក្តៅក្រហាយអារឿងមួម៉ៅអារឿងសាហាវកាប់សម្លាប់អីចឹងទៅចិត្តយើងវារន្ធត់តាឬក៏ជួនកាលអ្នកខ្លះទៅវាព្រួយវាបារម្ភវាភ័យវាគិតច្រើនពីរឿងនេះរឿងនេះរឿងកូនរឿងប្រពន្ធរឿងផ្ទះរឿងសំបីរឿង business រឿងហើយដល់ពេលវាអញ្ញាអញ្ញៃពេកទៅវាធ្វើឲ្យចិត្តហ្នឹងកើតជំងឺវាដូចជាក្ពះដាក់មកហូបអញ្ញាអញ្ញៃឬក៏ហូបច្រើនពេកអញ្ចឹងទៅទៅប៊ូហ្វេអាងតាបងលុយឲ្យគេហើយកាយញាត់កាយញាត់អញ្ចឹងអាយុខ្លីវិញទេមិនវែងទេដើម្បីអាយុវែងបើសិនពេទ្យគេប្រាប់ថាអាយុវែងវាតលតែហូបអាហារហ្នឹងល្មមហើយហូបអាហារហ្នឹងមានគុណភាពល្អទៅទៀតហើយអាសាអិកសសាយហាត់ប្រាណទៅទៀតដូចគ្នានឹងផ្លូវចិត្តដែរមុននឹងយកអាហារឲ្យចិត្តហ្នឹងវាតលតែរើសដែរអាហារណារឿងណាដែលវានាំឲ្យចិត្តហ្នឹងវាចម្រើនរឿងណាដែលវានាំឲ្យចិត្តហ្នឹងរីករាយសំរឿងល្អនិយាយរឿងល្អគិតរឿងល្អ
ហើយធ្វើតែអំពើល្អអញ្ចឹងតែបើមើល Facebook វិញកុំសូវមើលអារឿងកັບចាក់អារឿងជេរបន្តិចគ្នានឹងពេកកុំសូវ Share កុំសូវ Comment ពេកហើយសំបីគិតម្នាក់ឯងហ្នឹងក៏ត្រូវតែគិតរឿងណាដែលវានាំឲ្យមានប្រយោជន៍ញោមស្រីថ្មផ្ដាំថាបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនបើថាគិតទៅក្តៅហាយកុំសូវគិតច្រើនពេកហើយមានស្មារតីនៅក្នុងធម៌លោកហៅសតិសតិហ្នឹងយើងប្រែមកវិញថាស្មារតីស្មារតីហ្នឹងនិយាយឲ្យស្រួលគឺថាតាមអង្គរៈតាមដានចិត្តរបស់យើងតែពេលណាចិត្តយើងមួម៉ៅក្តៅហើយស្មុគស្មាញចិត្តហ្នឹងអូចិត្តឯងដើរផ្លូវខុសហើយវាហាក់ដូចជាថាតែយើងដឹកគូឲ្យវាស៊ីស្មៅអញ្ចឹងតាមភ្លឺស្រែអញ្ចឹងហើយអាគូហ្នឹងវាខូចណាតែយើងប្រហែលវាទៅស៊ីស្រូវគេសងខាងផ្លូវហ្នឹងណាអញ្ចឹងម្ចាស់ហ្នឹងតែពេលវាទាញវាទៅស៊ីស្រូវគេត្រូវទាញខ្សែហ្នឹងមកអាស្មារតីហ្នឹងទាញចិត្តហ្នឹងណាកុំទៅស៊ីស្រូវគេហ្នឹងអញ្ចឹងហើយបើរឿងណាមិនទាន់មកដល់ទេកុំសូវបង្កើតរឿងអត់ទាន់ដល់ហ្នឹងហើយមកបន្លាចចិត្តខ្លួនឯងធ្វើការណាដែលត្រូវធ្វើថ្ងៃហ្នឹងធ្វើឲ្យហើយស្អែកឡើងជួបរឿងល្អក្តីរឿងមិនល្អក្តីហ៊ានទទួលញញឹមរស់រាយថាជីវិតវិញយ៉ាងណាវាមានរឿងល្អខ្លះមិនល្អខ្លះហើយយើងក៏មិនសូវកាត់ទុកដែរអរគុណច្រើនឧបមាថាពេលយប់ក្បាលបលប់ហ្នឹងយើងឃើញកណាត់ខ្សែគោមួយយើងមើលទៅយើងច្រឡំថាជាពស់យើងភ័យប៉ុន្តែកណ្ដាលយើងចុចកង់កង់តាក់ទៅយើងឃើញថាវាជាខ្សែគោយើងលែងភ័យទៀតហើយយ៉ាងណាក្នុងជីវិតហ្នឹងយើងគួរតែស្វែងយល់អំពីការពិតនៃជីវិតថាជីវិតវាមានរឿងល្អខ្លះមានរឿងមិនល្អខ្លះមានរឿងដែលយើងពេញចិត្តមានរឿងដែលយើងមិនពេញចិត្តមានជួបមានព្រាត់មានសរសើរមានដន្ទាមានរស៊ីខាតមានរស៊ីចំណេញវាមានឡើងសន្តានៈហើយមានពេលខ្លះគេត្រូវទម្លាក់មកវិញបើយើងចង់បានតែម្ខាងហើយយើងបដិសេធម្ខាងអានឹងយើងកើតទុក្ខខ្លាំងនៅពេលដែលរឿងមិនពេញចិត្តកើតឡើងចំពោះយើងអញ្ចឹងតើលើថាយើងត្រៀមទទួលស្គាល់ថាដៃយើងវាមានដៃទាំងស្ដាំមានទាំងដៃឆ្វេងណាបើវាមានសវាមានខ្មៅវាមានខ្ពស់វាមានទាបអញ្ចឹងជីវិតហ្នឹងអញ្ចឹងដូចគ្នាបើយើងនិយាយពីរឿងការធ្វើដំណើរតាមផ្លូវវិញវាមានឡើងភ្នំវាមានចុះភ្នំវាមិនមែនផ្លូវនឹងស្មើរៀបធេងលហូតាំងពីដើមដល់ចុងឯងបើទោះជាថាមានរឿងល្អក៏យើងមិនជួពេកដែរយើងដឹងថាធម្មតាជីវិតវាមានពេលគេសរសើរវាមានបានពេលបានចំណេញវាមានពេលមានយុះមានស័កប៉ុណ្ណឹងទន្ទឹមនឹងដែរតើយើងត្រៀមចិត្តទទួលរឿងដែលមានមិនល្អនៅក្នុងជីវិតហ្នឹងពេលគេនន្ទាក៏កុំមួម៉ៅក្តៅក្រហាយក៏កុំតុកសិចក៏កុំបបាក់ចិត្តបើទោះជាថាត្រូវព្រាត់ប្រាសចិត្តជាប្រតិជនវាស្រឡាញ់វាជាប់ជំពាក់វាមានទុកហ្នឹងប៉ុន្តែថាយើងមានស្មារតីយើងមានបញ្ញាមួយស្វែងយល់អំពីការពិតនៃជីវិតថាអូអញ្ចឹងតាណោះជីវិតមនុស្សលោកមិនមែនតែយើងទេអ្នកណាក៏អញ្ចឹងស្ដេចមន្ត្រីសេដ្ឋីអុកញ៉ាអ្នកមានអ្នកក្រណាក៏ជួបរឿងព្រាត់ប្រាសជួបរឿងបែកបាក់ហើយសេចក្តីទុក្ខមនុស្សនឹងផ្សេងផ្សេងគ្នាហើយយើងកុំព្យាយាមប្រៀបធៀបជីវិតយើងនឹងទៅជីវិតគេយើងជួបរឿងរបស់យើងគេជួបរឿងរបស់គេហើយបើយើងដើរប្រៀបធៀបនឹងងាប់យើងនឹងមិនអាចនឹងប្រៀបធៀបបានទេដំណើរជីវិតនឹងផ្សេងផ្សេងគ្នាអញ្ចឹងបើប្រៀបធៀបប្រៀបធៀបឃើញតែអោគេ
ធ្វើម៉េចបានគេចម្រុងចម្រើនមិនចំណែនគេយើងរៀនសូត្រតាមគេអាហ្នឹងអញ្ចឹងទៅវាល្អវិញកុំប្រៀបធៀបហើយបន្តុចបង្អាក់បន្តុះបង្អាប់ខ្លួនឯងហ្នឹងយើងមិនបានសោះគេឧបមាដូចជាថាជិះកង់អញ្ចឹងតែជិះកង់តើកាលណាយើងឈប់កង់ហ្នឹងដួលហើយយ៉ាងណាដំណើរជីវិតហ្នឹងតើកាលណាយើងអស់សង្ឃឹមយើងឈប់ជីវិតហ្នឹងត្រូវរលត់រលាយហ្មងអញ្ចឹងទោះជាថាវាធ្លាក់កលុកមិនក៏ដោយប៉ុន្តែថាធ្វើម៉េចរក្សាជំហរហើយធ្វើដំណើរទៅមុខទៀតអាហ្នឹងយើងអាចធ្វើដំណើរដល់ទិសដៅហើយយើងស្វែងយល់អំពីជីវិតហ្នឹងទៅជួបរឿងល្អក៏យើងទទួលបានជួបរឿងមិនល្អក៏យើងទទួលបានហើយយើងអាចជំនះហើយយើងក្លាយជាមនុស្សរឹងមាំក្នុងថ្ងៃអនាគតអរគុណច្រើនមានញាតិញោមម្នាក់គាត់សួរថាម៉េចបានចិត្តគាត់គិតអត់ឈប់សោះអញ្ចឹងហើយធ្វើម៉េចទៅអាគឺចិត្តនោះវាទម្លាប់បើឧទាហរណ៍ទៅយើងទម្លាប់ឲ្យក្មេងដើរលេងហើយវាចេះតែចង់ដើរលេងទៀតហើយហៅវាឲ្យមកនៅផ្ទះហ្នឹងវាមិនព្រមនៅទេអញ្ចឹងតលមានវិធីសាស្ត្រចិត្តអ្នកនឹងខ្វះសមាធិអីខ្វះការគ្រប់គ្រងចិត្តខ្វះសតិស្មារតីដឹងថាចិត្តហ្នឹងវាទៅដល់ណាកិច្ចការងារមួយដែលយើងអាចធ្វើបានគឺការបង្កើនស្មារតីជាប្រចាំថ្ងៃក្នុងការដេកដើរឈរអង្គុយនិយាយស្ដីហូបចុកហ្នឹងដូចថាឲ្យមានពលឹងនៅក្នុងខ្លួនណាខ្មែរយើងនិយាយចឹងហើយឃើញអ្នកណាផាំងផាំងមនុស្សនឹងអត់ពលឹងនៅខ្លួននេះអញ្ចឹងឲ្យមានស្មារតីនៅខ្លួនជាប្រចាំដឹងខ្លួនថាខ្លួនឯងកំពុងតែធ្វើអីហើយបើឧទាហរណ៍ថាចិត្តនឹងវារវល់វាយទៅណាខឹងគេក៏ដឹងថាយើងខឹងគេយើងច្នៃដឹងថាយើងច្នៃដឹងថាគិតទៅទៅណាអញ្ចឹងដឹងថាចិត្តនឹងវាទៅផ្លូវនឹងចិត្តល្អនឹងក៏ដឹងថាចិត្តយើងល្អដែរអញ្ចឹងក្នុងជីវិតប្រចាំថ្ងៃហ្នឹងវាមានស្មារតីនៅជាមួយខ្លួនយើងហើយស្មារតីយើងមានអង្គរៈមួយនៅក្នុងខ្លួនយើងអាហ្នឹងយើងមិនមួម៉ៅយើងមិនកើតទុកព្រោះចិត្តហ្នឹងវាចេះតែគិតទេចិត្តហ្នឹងវាសម្រាប់គិតនឹងឯងប៉ុន្តែម៉េចគិតអីត្រូវគិតអីល្អគិតឲ្យមានប្រយោជន៍អាហ្នឹងចិត្តរបស់យើងហ្នឹងវាស្រស់ទៅប៉ុន្តែបើដើរកាត់បំពេញដបចកាមីនអាហ្នឹងផ្ទុះគោលថ្នាក់ចិត្តយើងមានតែដើរខឹងដើរច្នៃរវល់រវាយទៅហើយអត់មានអ្នកណាទប់ស្កាត់បណ្ដាផ្លូវខុសអានោះតើតែយើងមានស្មារតីហើយការរៀនចម្រើនធ្វើសមាធិជាប្រចាំក៏ជួយដែរស្ដាប់ធម៌ក៏ជួយដែរសមាធិឧទាហរណ៍ថាទាំងហើមចេញទាំងហើមចូលទាំងហើមចេញទាំងហើមចូលចិត្តនឹងវាធ្លាប់តែគិតរឿងនេះរឿងនោះតាមទម្លាប់របស់វាអញ្ចឹងសមាធិនឹងហៅវាឲ្យមកនៅនឹងទាំងហើមចេញនឹងទាំងហើមចូលអញ្ចឹងយូរយូរទៅយើងដឹងអំពីដំណើររបស់ទាំងហើមយើងដឹងអំពីដំណើររបស់ចិត្តអាហ្នឹងយើងអាចគ្រប់គ្រងវាបានងាយវាហាក់ដូចថាយើងចាប់ខ្លាចាប់តម្រៃមកពីព្រៃហើយយើងមានពេលដាក់ទ្រុងវាអញ្ចឹងយើងមានពេលវឹកវើនវាយ៉ាងណាទ្រុងវានៅនឹងទាំងហើមចេញនៅនឹងទាំងហើមចូលយូរៗទៅយើងអាចគ្រប់គ្រងបានចិត្តវាគិតមិនសូវច្រើនពេកទេវាមានន័យថាយើងអាចគ្រប់គ្រងវាបានវាគិតអីគឺយើងដឹងដែរហើយបើយើងវាគិតខុសយើងណែនាំវាឲ្យដើរនៅក្នុងផ្លូវត្រូវវិញអាហ្នឹងយើងមិនសូវការទុកទេអនុមោទនា